Okay, so today net of here. Ngày nay khi nhung nâng bao off cả Bluetooth rồi Huawei để nhung từ tỉnh nó để mình bỏ máy đi color bỏ máy hay đừng lại vào vía mà rồi cả sự buồn ghét hay ní vì mình tham pull small đó là môi máu hay pra micro USB nâng Bluetooth version bảo vía vi xe vi chạy vi buôn chạy mùi hay một đây là bảo vía chu ISA AM61 ID bảo vía hay một đây là vía AM61 hay việc ai tục mò ban dạy về lập ngày thì tiếc nhưng mình thừa cả bao ốp bảo vía thằng không nhé. Ok cho mình chụp đào theo cả bao ốp. Ôi ôi. Okay, that's good. Wow. Không. Wow.នេះជារូបរាងក្នុងប្រអប់របស់វាអូខេយើងនឹងធ្វើការមើលទាំងអស់គ្នាក្នុងប្រអប់របស់វាមានអ្វីខ្លះដែលមានស្លាក Huawei អូហើយយើងបើកមើលទាំងអស់គ្នាតើក្នុងនោះមានអ្វីខ្លះអូមានក្បាលនេះមានក្បាលដាក់ទ្រាប់ទៅជារបស់វាមានទំហំរបស់វាមាន3ទំហំនិង USB-C មួយទៀតUSB មួយទៀតដើម្បីសម្រាប់បញ្ចូលថ្មនេះប្រអប់លុយមែនតើនឹងចូលចិត្ត so cool and then យើងមើលកាសហើយនេះខាងក្រោយទៀតអូពុកមើលខាងក្រោយខាងក្រៅរបស់វាមានភៅណែនាំខ្ញុំបើកមើលអត់នេះ warranty card បានធានារបស់វាដាក់ឃើញចុះអីបងបានធានាមានភៅណែនាំដើម្បីប្រើអូខេ let's go ហើយចាប់ដើមទស្សនាការអស់គ្នាខ្ញុំចូលចិត្តវាយូរហើយខ្ញុំទើបតែទិញម្សិលមិញហើយគេផ្ញើឲ្យខ្ញុំហ្នឹងអូខេ it's beautiful so good នេះមានផ្លាក Huawei ស្អាតមែនទែនខ្ញុំចូលចិត្តហើយបើកមើលអស់នេះso cool នេះមាន model របស់វាជាប់នៅនេះអូខេ model AM60 that's cool and នឹងកន្លែងបញ្ចូលថ្ម USB មួយទៀតកន្លែងទទួលទូរស័ព្ទថយសំឡេងដំឡើងសំឡេងអូខេ let's go and នេះកន្លែងណែនាំរបស់វានិង model របស់វា made in China អូខេ that's cool so បើសិនណាគេចង់ទិញឬក៏នេះអាចខ្ញុំគិតថាវាល្អសម្រាប់អ្នកទាំងអស់គ្នាស្អាតមែនទែនមើលទៅស្អាតមែនទែនអូខេអរគុណនៃការទស្សនាវីដេអូនេះបើសិនណា
គិតថាវាល្អសម្រាប់អ្នកសូមជួយ Subscribe និង Like វីដេអូនេះផងអរគុណសម្រាប់ការទស្សនាវីដេអូនេះជួបគ្នាលើកក្រោយ